ហ្នឹងហើយបងប្អូនខ្លះធុញថប់ដែរ វាខឹងពេក គេយកផ្ទះ គេយកដីអីទៅក្នុងមុខក្នុងភ្នែកទៅ វាស៊ឺស៊ឺ វាខឹងដែរ។ កុំថាបងប្អូនខឹង តែខ្ញុំនោះក៏ឈឺចិត្តដែរ ធ្លាប់ធ្វើជាមេទាហាននឹងគេដែរ ឈឺចិត្តដែរ ទាហានរបៀបនឹងមកពៀនយកដីយើងនោះ វាត្រឹមលេចង់បានដែរ ពេលថា ប៉ុន្តែគោរពទៅតាមនៃគោលការណ៍រដ្ឋាភិបាលចឹងហើយ។ គាត់តែចង់ជម្រាបបងប្អូនប៉ុណ្ណឹងទេណា មិនជម្រាបអីច្រើនទេ មិនទៅបងប្អូនប៉ុណ្ណឹងរៀងកក់ក្រៅទេនោះណា។ បាទ ដាច់បើថ្ងៃមុនដាច់ទៅចូលលោកជួយមក លោកបានមានប្រសាសន៍ច្រើនហើយ ប៉ុន្តែខ្ញុំក៏បន្ថែមចំណុចត្រង់មួយទៀត។ បាទ ហ្នឹងហើយ សង្ឃឹមទៅរាជរដ្ឋាភិបាលក្តី សម្ដេចតេជោក្តី លោកមិននៅស្ងៀមទេ លោកឈឺចិត្តជាងបងប្អូនទៀតនោះ ទាំងខ្ញុំទាំងអីនេះឈឺចិត្តណាស់ គេមកពៀនមកធ្វើបាបបងប្អូនប្រជាពលរដ្ឋ ខ្លាញ់ផ្ទះសម្បែងយកស្អីក្នុងមុខ មិនមែនមិនឈឺចិត្តទេ ប៉ុន្តែយើងអត់ធ្មត់ណា យើងស៊ូប្រើផ្លូវច្បាប់អន្តរជាតិ ហើយថៃមិនព្រមប្រគល់ដីគុំផ្ទះសម្បែងជូនបងប្អូនប្រជាពលរដ្ឋទេ យើងខ្ញុំគណៈបកនៅសម្ព័ន្ធភាពនឹងស្នើទៅរាជរដ្ឋាភិបាលសូមប្រើកម្លាំងយោធាដើម្បីដើមយកដៃបងប្អូនវិញណា។ ហើយយោធាលើកនេះមិនមែនយោធាពី5ថ្ងៃ ពី21ថ្ងៃទេណា ទំនើបគ្រប់យ៉ាង លើក៏មាន ក្រោមក៏មាន គ្រប់គ្រឿងណា ទាំងកងទ័ពក៏បានវឹកវើថ្មីរាប់ម៉ឺនម៉ឺននាក់ ធ្វើឲ្យមិនខ្វះអាវុធយុទ្ធឧបករណ៍ ទាំងអាកាស ទាំងជើងទឹក ទាំងជើងគោក គ្រប់គ្រាន់សម្រាប់ការពារបងប្អូនជាប្រិទ្ធ សម្រាប់ដណ្ដើមដីដែលថៃយករបស់បងប្អូនត្រឡប់មកវិញបាន។